តោះខ្ញុំទិញអារម្មណ៍បងប្អូនបងប្អូនដើម្បីចូលរួមនៅក្នុងប្រធានបទមួយពាក់ព័ន្ធជាមួយនឹងតេតានុសដែលជាជំងឺមួយដែលយើងគួរតែយកមកពិភាក្សាគ្នាខ្លះព្រោះជាក់ស្ដែងពាក់ព័ន្ធជាមួយនឹងតេតានុសវាជាបញ្ហាមួយដែលយើងជួបគួរសមដែរនៅក្នុងនោះអ្វីដែលជាចំណុចសំខាន់នៅក្នុងតេតានុសខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាមានការយល់ដឹងបន្ថែមថាតើយើងគួរតែស្គាល់អ្វីខ្លះពាក់ព័ន្ធជាមួយនឹងតេតានុសយើងខ្ញុំមានចំណុចជាច្រើនដែលចំណុចទី1គឺខ្ញុំចង់ឲ្យយល់ថាតើតេតានុសជាអ្វីតេតានុសគឺជាជំងឺមួយដែលឆ្លងតាមរយៈការបង្ករោគហើយវាអាចធ្វើឲ្យអ្នកជំងឺឈឺតាមរយៈដែលយើងមានផ្លេផ្លេនេះគឺជាការរបួសតើរបួសប្រភេទណាខ្លះដែលអាចប្រឈមមុខជាមួយនឹងតេតានុសរបួសមិនថារបួសផ្នែកសើឬរបួសផ្នែកជ្រៅទេដរាបណាឲ្យទៅមានមេរោគតេតានុសទៅតោងគៀមជាប់ជាមួយនឹងរបួសនោះជាលក្ខណៈអាចនឹងជួយជំរុញការកើតជំងឺនេះផងដែរនៅក្នុងនោះឧទាហរណ៍ថាពេលមួយអ្នកជំងឺគាត់មានបញ្ហាគ្រោះថ្នាក់ចរាចរណ៍គាត់ប៉ះប្រអប់ជើងប៉ះកពូលជើងប៉ះកៃដៃប៉ះឆ្កួតដែលមានការដាច់រលំអញ្ចឹងនៅក្នុងនោះតើប្រជាជនយើងគួរតែមានវិធានការយ៉ាងដូចម្ដេចគឺត្រូវទៅជួបពេទ្យដើម្បីឲ្យពេទ្យធ្វើការលាងសម្អាតឲ្យបានស្អាតត្រឹមត្រូវហើយយើងធ្វើការចាក់វ៉ាក់សាំងការពារតេតានុសដោយក្នុងការចាក់នោះគឺយើងត្រូវប្រើពីរមជ្ឈមណ្ឌលក្នុងការចាក់ទីមួយយើងអាចចាក់វ៉ាក់សាំងផ្ទាល់ទីពីរគេហៅថាការចាក់សេរ៉ូមដើម្បីជំរុញឲ្យមានការបង្កើតទៅជាអង់ទីកោការពារខ្លួនសំណួរសួរថាតើតេតានុសគឺជាប្រភេទមេរោគបែបណាមួយម្ដេចតេតានុសគឺជាមេរោគប្រភេទបាក់តេរីដែលបាក់តេរីរបស់វានេះអាចរស់នៅភាគច្រើនគឺនៅតំបន់ដែលសើមខ្ញុំលើកឧទាហរណ៍ទៅលើទីតាំងមួយចំនួនដែលមេរោគចុះចិត្តនៅដីសើមឬក៏មានជាប្រភេទលាមកជាផ្សេងហៅលាមកគោហើយនៅក្នុងដែកច្រេះដែលក្នុងដែកច្រេះហ្នឹងឧទាហរណ៍ថាគាត់ជាជាងដែកឬក៏គាត់ធ្វើជាកសិកររបស់យើងផងដែរអាចថាតកតជាមួយនឹងការមុតជាកបិតជាកដៀវឬមួយក៏មុតផាលអង្គលហើយជាដែកអាចពាក់ព័ន្ធជាមួយនឹងការមកដល់នេះគូច្រេះដែលគាត់កោះដំបងរុះរើក្នុងការធ្វើផ្ទះថ្មីហើយអាចជាការមុតទៅលើសង្កសីដែលច្រេះឬមួយក៏មានការប៉ះពាល់ជាមួយនឹងសំតរៈដែលជាប្រភេទដែកដែលច្រេះដូចគ្នាយ៉ាងណាក្នុងលក្ខណៈនេះបើសិនជាមានរបួសគឺយើងត្រូវទៅជួបពេទ្យដើម្បីធ្វើការសម្អាតនិងចាក់វ៉ាក់សាំងសម្រាប់ផ្នែកមួយទៀតតកតជាមួយនឹងតេតានុសដែរជាពិសេសគឺស្ត្រីនៅផ្ទៃពោះចឹងជាទូទៅគ្រប់ spray ទាំងអស់គឺគេឲ្យយើងចាក់5ដងដើម្បីចូលរួមការការពារទុកជាមុនហើយនៅពេលមានផ្ទៃពោះអាចធ្វើការចាក់វ៉ាក់សាំងដើម្បីចូលរួមការពារធ្វើមិនកុំឲ្យមានតេតានុសទៅដល់កូនហើយបន្តមកទៀតអ្វីដែលយើងអាចធ្វើការចាក់រំដឹកតេតានុសផងដែរអាចរៀងរាល់ពេលខ្លះអាច1ឆ្នាំ5ឆ្នាំឬលើសពីនោះទៅតាមរូបភាពជាក់ជាក់ស្ដែងតើបងអត់ធប់នឹងអត់ថាតើតេតានុសវាមានលក្ខណៈរោគសញ្ញាយ៉ាងដូចម្ដេចតេតានុសគឺជាជំងឺមួយដែលជាទូទៅក្រោយពីមុតឬក៏ប៉ះជាមួយនឹងអវ័យដែលជាការបង្ករោគទៅហើយរយៈពេលដែលវាអាចសងំអាចត្រឡប់ពីមួយសប្តាហ៍ទៅពីរសប្តាហ៍គឺសងំនៅក្នុងខ្លួនរហូតដល់ពេលដែលចាប់ដើមចេញរោគសញ្ញាគេសង្កេតឃើញថាចំពោះមនុស្សចាស់មនុស្សធំអាចធ្វើគាត់មានអារម្មណ៍ថាពិបាកលេបអានេះជាសញ្ញាដំបូងចំពោះក្មេងគឺគាត់ប្រហែលនឹងកាត់បើដោះជញ្ជក់បាទរហូតដល់អ្វីដែលយើងសង្កេតឃើញកាយវិការបែបទម្រង់មធ្យមរបស់តេតានុសនៅពេលដែលធ្វើទុកម្ដងម្ដងគឺអាចឲ្យគាត់មានអារម្មណ៍ថារួយកញ្ចក់រួយខ្លាំងហើយពេលនេះគឺថ្មញបកគាត់គេហៅថាស្ងៀមដូចស្វាគឺញញយកបាទបន្ទាប់មកទៀតគឺអាចធ្វើឲ្យគាត់មានកាយវិការបែបកធៈហើយខ្នងអត់ពើព្រៀបបែបដូចជាស្ពានកោអាហ្នឹងហើយដែលយើងអាចលូបដៃចូលទៅក្រោមខ្នងគាត់បានទៀតនេះហើយគឺជាកាយវិការប្រតាក់របស់តេតានុសហើយមិនត្រឹមប៉ុណ្ណឹងគឺសាច់ដុំក៏ដូចជាផ្លូវដង្ហើមរបស់គាត់គឺរឹងរហូតដល់ពេលខ្លះបើសិនជាគាត់មានការកត្រាក់ញឹកញាប់ខ្លាំងមែនទែនអាចប្រឈមមុខជាមួយនឹងការហត់ប្រមាដកដង្ហើមអាចនឹងគ្រោះថ្នាក់ស្លាប់ដោយសារតែស្ប៉ះគឺការកត្រាក់ដែលធ្វើឲ្យផ្លូវដង្ហើមរំបើកវិញសោះនាំឲ្យជំងឺអាចអាភ្នាក់ស្ទះផ្លូវដង្ហើមស្លាប់ខ្ញុំចង់ទាញអារម្មណ៍បងប្អូនទាំងគ្នាឲ្យយល់ដឹងថាតើតេតានុសអាចមានផលវិបាកអ្វីខ្លះទីមួយអាចធ្វើឲ្យមានការកត្រាក់ខ្លាំងបាក់ឆ្អឹងការមានការធ្លាក់ឬក៏មានការបែកសាច់ដុំ
អាចពាក់ព័ន្ធជាមួយនឹងកម្មកោរុបតែតើមិនផ្លូវដង្ហើមគឺរលាកសួតធ្វើគាត់អាចមានបាត់បង់ជាតិទឹកនៅពេលដែលគាត់មិនហូបគ្រប់គ្រាន់ហើយអ្វីដែលសំខាន់នោះគឺធ្វើឲ្យអ្នកជំងឺប្រឈមមុខជាមួយនឹងគេហៅថា shock anaphylactic ពាក់ព័ន្ធជាមួយនឹងការប្រព្រឹត្តអសន្នមួយចំនួនអញ្ចឹងនៅក្នុងទេតនោះនេះដែរអ្វីដែលយើងត្រូវតែមានការប្រុងប្រយ័ត្នពាក់ព័ន្ធជាមួយនឹងយើងតែចេះការពារតើតើយើងការពារដល់វិធីណាទៅទៅជួបពេទ្យដើម្បីរកវិធីសាស្ត្រដោះស្រាយប៉ុន្តែចំនួនសួរថាតើនៅពេលដែលការធ្វើទុកទេតនោះនឹងកើតមានហើយអ្នកជំងឺអាចប្រឈមមុខជាមួយនឹងគ្រោះថ្នាក់អត់បើសិននៅក្នុងករណីគាត់ដូចជាទេតនោះស្ដីខ្លារីគាត់អាចប្រឈមមុខជាមួយនឹងគ្រោះថ្នាក់ដល់អាយុជីវិតតែបើសិននៅក្នុងករណីគាត់មិនដកកម្រិតធ្ងន់ធ្ងរទេតែតោះជាអាចជាបានគាត់បានធូរស្រាលមកវិញបាទពោលតែតោះគឺជាប្រព័ន្ធវារោគបាក់តេរីអញ្ចឹងបាក់តេរីដែលជាតុកស៊ីនរបស់វានឹងគឺយើងអាចធ្វើការកម្ចាត់បានលក្ខណៈសំខាន់ៗអូខេអញ្ចឹងខ្ញុំមានប្រព័ន្ធនេះសម្រាប់ចែកលេខជូនបើសិនជាអ្នកទាំងអស់គ្នាស្វែងយល់បានហើយយល់ហើយជួយចែកលេខបន្តនៅវីដេអូនេះបើសិនជាគិតថាមានអត្ថប្រយោជន៍អរគុណច្រើនដើម្បីកុំឲ្យខកខានទស្សនាវីដេអូថ្មីៗសូមចុច Subscribe រួចហើយចុចលើរូបបណ្ដឹង